physical. តមកកាន់ហ្គេមឡອດ Mobileវ ផាត 2 សាមុនផាត 1 ឥឡូវផាត 2 តពីវគ្គមុនផាត 1 ឥឡូវចូលផាត 2 ហ៎តោះតាមដានទាំងអស់គ្នាតោះតមកទៀតដល់អូបោះទៀតហើយបាយបោះទៀតហើយបោះទៀតហើយបោះទៀតហើយអមសតាអូដើមឈើទីតាមដើមឈើណាប៉ះមកទៀតអូយូតកមួយទៅចោលមួយទៅអស់លោអីពីមួយណាយកព្រួយមួយបាយទៅណាគេបាយហៀវក៏បាយណាងឯធីមកោបកោបដល់យកធ្វើអីខ្លះនេះបានដែរចេះលេងហ្នឹងអូបោះមានស្លាបទីកន្លែងវាយមកមានស្លាបអូយកតកមួយណាងាយកតកមួយទៅអូយកព្រួយមួយហើយកចោលមួយហើយឡាយឈាមមួយអូចាក់ដាវមួយណាអានបាញ់ព្រួយសង្គមសម្បត្តិថាបាញ់ព្រួយនេះផ្លប់ដែរម៉ាម៉ាអមណាមកកាន់តឡាណាអាយ៉ាវាយមកមានស្លាបដែរអាយ៉ាមុខមកដូចកាច្បាស់
ឡប់មកព្រួយហើយយើងចាប់ជួបមកបាច់បកកាច់ស្អាតនេះបានអាយ៉ាបងគេឲ្យហើយហ្នឹងវាយពីយកណាប់ហ่ะបាទយកណាប់មួយណាเกียวมึงมันปรวนมึงนั่งไงโดยได้ถ้าเกมสบายเลยนะนั่งนั่งหลับนี่จะพอดเรื่องล่างอาชีพมากนั่งก่อนนะបងបាទឡប់ឡប呀老爸拉的អូមិនស្មានតើគាត់បាននោះអឺអឺមកខ ôi មកបំវាយបំបានអីផងគាត់ខ ôi បាទមក skill អាចទៅចាប់ជួយអាចព្រួយមួយទៅស្បាយបោះគេទៅតាអឺឈីមួយហ្នឹងណែលបាទូទេមិនស្រួលវាយអត់ដល់លបខ្លាំងទេអត់ជិតងាស់ជួងាស់មួយងាស់តែខ្ចប់ជួឡាអត់តែខ្ចប់ជួបានអ
នេះមេស្អីទៀតហ្នឹងយ៉ាងស្អីទួញไปกันนะเซฟบ้านสปอร์ตอยู่มั้ยนะครับเออช่วงมาไว้พอแล้วครับบอกแล้วบอกออกสปาร์ตแล้วงอมินาเดียมวยนะมาไว้สปอร์ตนะចាប់ដល់ទៅផតចាប់អត់អីទៅព្រួយបីបីបីចាញ់ចាញ់No. Big. Oh yeah. Bạn này mùi. ไอ้ยามันกลับมวยนะมันเฮโร่มวยทํางานตายนะอ่ะเด้อ